តោនឹងនៅកន្លងឡើងនេះបាទហើយវាចោះមកវាបតាមតោចូលកលៀបបាំងកាមេរ៉ាហើយវាចោះលើមតោមកកប់ឥឡូវញៀមតោប៉ុណ្ណាតែអត់ចូលបានតមុនហើយចូលគូនតមុនអត់ទុយលើងតោដាក់ចូលក្លៀបយើងមកចេញពីក្នុងកញ្ចក់ក្នុងឡានទៀតមានមិនសែតមក